ៅកំផ្លង់ក្លងណាយណាភាលេងត្រង់តាំងចិត្តបរិសុទ្ធយ៉ាងជារបាំសុស្ដីឆ្នាំថ្មីឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562នេះខ្ញុំមានសុខសុភាពីស្ថានីយ៍ទូរទស្សន៍ Town Full HD TV សូមជូនពរជ័យទៅដល់ប្រជាជនខ្មែរទាំងអស់សូមឲ្យមានសុភមង្គលសុវត្ថិភាពសុខភាពល្អព្រមទាំងដំណើរចិត្តឆ្ងាយប្រកបដោយសុវត្ថិភាពគ្រប់គ្រប់គ្នានិងគ្រប់ក្រុមគ្រួសារសួស្តីឆ្នាំថ្មី